ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមត្តបុកម៉ែបងប្អូនលោកជាលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននឹងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម ដើម្បីសាកសួរនាំបាទចុងក្រោយដឹងថាព្រះសង្ឃខ្លែងខ្លាយបាទហើយក៏គាត់ខ្លួនតែម្ដងកាលពីវេលាម៉ោង2រសៀលថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2020បាទនៅចំណុចមុខផ្ទះលេខ60ភូមិ1មកផ្លូវម៉ាស៊ីតុងសង្កាត់បឹងត្របែកខណ្ឌចំការមុនបាទជនបានឡោមខ្លួនជាព្រះសង្ឃនោះមានឈ្មោះថាអិនទេមបាទហៅសាយអាយុ37ឆ្នាំមករបរនិងស្នាក់នៅមិនពិតប្រាកដបាទមានស្រុកកំណើតនៅសង្កាត់ដើមកោ ខណ្ឌទូកោកបានកោបាលបានទទួលតំណែងពីពលរដ្ឋមកថាមានបរិសុទ្ធម្នាក់សង្ស័យបន្លំជាព្រះសង្ឃបាទស្លៀកពាក់និងដើរបិណ្ឌបាតតាមផ្ទះប្រជាពលរដ្ឋដោយប្រាប់ថាមានបនផ្កានៅវត្តឆ្ងាយខ្វះខាតលុយសាងសង់បាទមិនដូចចំពោះមុខសមាជិកជនឆោបបោករូបនេះបានឆ្លើយថាគាត់មិនមែនជាព្រះសង្ឃពិតប្រាកដទេបាទគ្រាន់តែអត់លុយចាយ គ្មានកន្លែងស្នាក់នៅក៏បន្លំទៅទិញស្បង់លោកមកទិញស្បង់លោកនៅផ្សារស្ទឹងមន្តជ័យមួយបាទគឺមួយឈុតតម្លៃ90,000រៀលបាទដើម្បីដើរបិណ្ឌបាតមករយៈពេល3ដងហើយបាទក្នុងមួយថ្ងៃដើរបិណ្ឌបាតបានប្រាំទៅ7,000រៀលតែដើរបិណ្ឌបាតលើកទី3បានលុយតែ9,000រៀលក៏នគរបាលខាត់ខ្លួនអប់រំតែម្ដងទៅបាទ មន្ត្រីធម្មការសាលាខណ្ឌចំការមនបានបញ្ជាក់ថាក្រោយការសាកសួរនាំរួចបាទទើបដឹងថាបរិសុទ្ធខាងលើនេះជាព្រះសង្ឃខ្លែងខ្លាយមិនមែនជាព្រះសង្ឃមានវត្តអារាមត្រឹមត្រូវបាទសូម្បីតែកន្លែងស្នាក់នៅផ្ទាល់ខ្លួនក៏គ្មានផងបាទក្រោយគាត់ខ្លួនមន្ត្រីបានធ្វើការអប់រំនិងដោះស្បង់បាទដោះស្បង់ចេញឲ្យស្លៀកពាក់ក៏អាវធម្មតាវិញ នឹងណែនាំបញ្ឈប់ការប្រព្រឹត្តនៅអំពើបំផ្លាញសាសនាប្រពុតនិងឲ្យកែប្រែខ្លួនធ្វើជាមនុស្សល្អឡើងវិញផងដែរមកលោកហុងចន្ទថេងនាយពន្ធនគរបាលបឹងត្របែកបានឲ្យដឹងថាក្រោយមន្ត្រីមកធ្វើការអប់រំក៏បញ្ជូនបន្តទៅកាន់អធិការដ្ឋាននគរបាលខណ្ឌចំការមនចាត់ការតាមនីតិវិធីច្បាប់បាទ បានចឹងព្រះសង្ឃខ្លែងខ្លាយបានដើរបិណ្ឌបាតខុសពេលខុសវេលានេះបាទក៏ត្រូវពជាពលរដ្ឋបាទសង្ស័យឬការជូនស្មតិកិច្ចមកពេលនេះគឺបាទបកស្បែកហើយបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិមត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់បាទក៏សូមមេត្តាជួយចុច like share បាទចុច subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗចំណេះដឹងថ្មីៗជាបន្តបន្តជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមគោរពលា